ឥឡូវជើអ្នកខាងកាមេរ៉ាម៉ាន់បងរៀបចំខ្ញុំទៅជិតបះហកើនឹងវូកុងបាទបែរទៅមុខគ្នាបាទគ្រប់គ្នាគ្រប់គ្នាលើកដៃសំពះបាទលើកដៃសំពះសិនអបាទគ្រប់3ដងអ1គ្រប់គ្រប់គ្នាហានតិចក្បាលនេះអត់ណាបាទបាទបាទបែរមុខមកដបងអអាយណាទៀនទៀនជ័យទៀនពីគូអមគូមែនពីគូឯមគូហើយមានតែកែផងបាទបាទយើងចូលខិនបាទហើយអុចអុចអុចម្ដងម្នាក់តែកែតែមួយទេតែអុចម្ដងម្ខាងដូចម្ដងនេះយើងកាន់ដៃគ្នាទៅបាទ Hello guys I stop guys អត់ទៀនសិនបងបាទអុចទៀនសិនអុចទៀនជ័យទីឲ្យទៀនជ័យអុចទេបងអុចមួយអុចអត់មានទេកាត់បដ ாய் ទេមិនអោយសូឥឡូវកាត់អាកាត់ផ្លែឈើបដ ாய் អញ្ចឹងបើគាត់ថាអត់ទេឥឡូវលើកផ្លែឈើណាដែលកូនកន្លោះកូនកំមពេញចិត្តបញ្ចុះគ្នាបាទអញ្ចឹងមិនអោយភ្នួងគាត់ធ្វើទីកតំងទៅហើយខ្ញុំមកធ្វើអីតាអោបញ្ចុះអោថត់មួយអោបានអាកូនកំមបញ្ចុះកូនកន្លោះម្ដងលើកផ្លែដូងឡាយដូងអែមបាទអត់ត្រូសិនអកាត់ថតអោបន្តិចឲ្យកុំអាហូបពីថតសិនបាទហូបមួយម៉ាត់ផ្លែគេភ្នួងអើហូបអឺអែមណាស់ទាំងផ្លែអីទេមើលអត់ឃើញអាឥឡូវបឿងកាត់ផ្លែឈើរួចហើយឥឡូវកូនកំឡោះស្នាមទុកស្នាមញញឹមមួយបីខ្សែទួនឯងអូលឹងកាលខ្ញុំទៀតហ៎ទួនទួនទួនខ្លាញ់តងណាហូក្រែមអូអត់តមានក្រែមអូយញ៉ែមានភ្នួងនៅសអឲ្យមានក្រែមនៅសល់ឲ្យយកមកលីក5 4មកគំក្រែមអាត្រៀមត្រៀមគាត់យកក្រែមទៅហើយមិនដឹងស្អីហ្នឹងខ្មៅហ្នឹងសមហ្នឹងឯងខៀវហ៎ប្រយ័ត្នដោយបានបានបានត្រៀមបាទ3 4ខ្សែ
5ចាំខ្ញុំមួយទៀតទុកខ្ញុំបន្ថែមឥឡូវពុកសើចឥឡូវចាប់ដើមទៅដល់ជាប់ក្រាមក្រែមអត់ស្នាមក្រែមអត់យកតាកូនកន្លោះហាដែរក្រោយចាត់ច្រឡំធប់ធប់ថើបភ្លូមអើឥឡូវត្រៀមត្រៀមឆ្វេងឆ្វេងស្ដាំថ្ងាហើយនឹងបបោមាត់ឥឡូវខាងណាមួយស្រឡាញ់ខាងណាខាងលើទីបុកថ្ងាថ្ងាមកធ្វើស្វេងធ្វើស្ដាំហើយបបោមាត់បាទបបោមាត់ហ្នឹងឲ្យបានយូរបន្តិចបាទព្រាម1 2 3កូនកោះបាទបាទកូនកំងសោះសឹកម្ដងយ៉ាកាមេរ៉ាថតបានអត់មិញបងអត់បានទេអត់ឥឡូវយកផ្ដិតរੂខាងស្រីកូនកន្លោះខ្ញុំបញ្ញាប់មិញដាក់ឯងយកដាក់យកហ្មងអត់មានដកឃ្លៀតព្រមយូរហើយឥឡូវម្ដងទៀតបាទអូបានហើយបងទៅខាងស្រីម្ដងបងបាទឥឡូវសុំខាងស្រីអាហ្ឡូឡូបាទឥឡូវខាងស្រីត្រៀមយឺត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 បានកាមេរ៉ាគាត់ចាប់បានឥឡូវងាស់មួយពីលើអាទៀតចាប់ទៅ1 2 3 4 4បបោមាត់បាទទុបបបោមាត់អេទៅឥឡូវបាក់បាក់បាទឥឡូវចាប់ដើមវិធីរំស្លូបាទសុំរំស្លូមកបងប្អូនមានគូសុំអញ្ជើញចូលរំស្លូ